សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះប្រភេទពូជស៊ីស៊ុបងណាពូជស៊ីស៊ុឥឡូវយើងមានអានេះភេទឈ្មោលបងស្អាតខ្លាំងមែនតើបងប្អូនណាជាប្រភេទដែលកម្រខានមកយូរហើយបងប្អូនដល់គ្នាប្រសិនបើខ្ញុំប្រាប់បងប្អូនទាំងអស់គ្នាថាប្រភេទ Alaska Giant នេះអាយុតឹមតែ2ខែទម្ងន់វាជាង10គីឡូបងប្អូនទាំងអស់គ្នាជឿអត់ដោយសារនេះគឺជាប្រភេទយក្សដែលអស់ធំខ្ទង់ប្រហែលជា60ទៅ70គីឡូហើយជាប្រភេទដែលរោមក្រាស់រោមវែងជាប្រភេទ Alaska Giant ណាណាបងប្អូនទាំងអស់គ្នា Giant បងប្អូនដឹងស្រាប់ហើយគឺជាប្រភេទដែលយក្សអញ្ចឹងពូជនេះធំមែនតែនបងប្អូនអើយហើយស្អាតខ្លាំងណាស់នៅក្រៅឡើងកំម៉ាប់ម៉ាប់តែម្ដងបងបងអ្នកណាឃើញក៏លងស្នេហ៍ដែរបងបងមើលមើលអានេះយើងដាក់ក្នុងថតនៅក្នុងទ្រុងអត់សូវឃើញធំទេតែលើកនៅលើខ្លួនមិញណាប្រៀបធៀបជាមួយនឹងមនុស្ស80គីឡូជាងបងបងឃើញហីប៉ុណ្ណានៃតែម្ដងបងបងអើយប្រភេទនេះជាប្រភេទដែលស្រួលទេហើយអ្វីដែលពិសេសនោះគឺវា slow ហើយវាចូលចិត្តបន្លែងចូលចិត្តលេងមួយយើងអញ្ចឹងណាបងអូយបងបងអើយស្អាតខ្លាំងមែនតើមើលរូបរាងគេអូយឡើងម៉ាប់ម៉ាប់បងបងណានេះជាប្រភេទកូនប៉មពណ៌តក្រូចស្រាលភេទឈ្មោលបងណា ធ្ងន់ ហើយប៉ុន្មានគីឡូឯមួយ ហើយ7គីឡូឯង 7គីឡូឯណា ពួកអាគីឡូយៈបងបងសម្លាញ់ចិត្តទាំងអស់គ្នាបងបងដែលគាត់ចង់បានគីគីធូធូរបៀបថាអានេះកូនកាត់នៅស្រុកខ្មែរមិនមែនពូជអត់សុទ្ធទេណាបងបងសម្លាញ់ចិត្តទាំងអស់គ្នាគឺពូជសុទ្ធតែម្ដងគាត់ថាយើងប្រកាសនៅស្រុក